ណាវាជាប់រឿងកម្មពីវិរិយមកណាតើវាជាប់ចឹងដូចនៅក្នុងវិជាដកសំដែងអំពីមហេសីនៃព្រះជាក្រុងព្រះនសីក្រោយមកក្បត់ព្រះជាណាក្នុងរឿងកាមេសុមិឆាចារហ្នឹងទៅព្រះជាសង្ស័យសាកសួរទៅកុហកព្រះជាជាស្វាមីនឹងទៀតរួចទៅក្បត់ទៀតឲ្យព្រះជារត់ទៅជឿបើខ្ញុំម្ចាស់ក្បត់ព្រះអង្គមែនឲ្យខ្ញុំកើតទៅជាយក្ខិនីមុខដូចសេះស្មានតែនិយាយឲ្យតែរួចខ្លួនមានរួចអីទៀតស្លាប់ទៅកើតក្នុងកំណើតយក្ខិនីក្បាលសេះនឹងបដាយទៀតណាហើយទៅគាល់ប្របាទវេស្សវ័នជារឿយរឿយទៅប្របាទវេស្សវ័នហ្នឹងចែកដីកន្លែងមួយមានមនុស្សមានសត្វអីចូលក្នុងទីកន្លែងហ្នឹងចាប់បរិភោគទៀតទៅចាប់សត្វចាប់មនុស្សពេលមួយហ្នឹងចាប់បានបរោះម្នាក់ពលៈលើស្មារត់វឹងចូលមកក្នុងកុហាហ្នឹងវាត្រូវសម្ផស្សរបស់បរោះហ្នឹងទៅវាកើតចិត្តស្រឡាញ់បរោះហ្នឹងទៀតមិនបរិភោគទេដាក់ក្នុងកុហាហ្នឹងទុកធ្វើប្តីទៅណាហ្នឹងយក្ខិនីបានប្តីមនុស្សទៀតក្នុងកាលនោះព្រះបរមពុរិស័ទមកបដិសន្ធិក្នុងម៉ែយក្ខិនីមុខសេះហ្នឹងណាហើយដល់ពេលកើតមកមានកម្លាំងខ្លាំងណាស់ឪពុកមនុស្សម៉ែយក្ខិនីហើយយក្ខិនីហ្នឹងស្រឡាញ់ប្តីស្រឡាញ់កូនណាស់ទៅរួចមហូបអាហារមកចិញ្ចឹមប្តីចិញ្ចឹមកូនស្រឡាញ់ដោយចិត្តស្រឡាញ់វាកើតឡើងស្រឡាញ់កូនជាងប្តីទៀតទៀតហើយទៅខ្លាចលោកប្តីរត់ក្នុងធប់ព្រោះហៀនឹងដោយដុំថ្មយ៉ាងធំប្តីចេញឲ្យរួចកូននឹងព្រះបរមពុរិស័ទនឹងដឹងក្តីចេះនិយាយជាមួយបិតាបានមិនក៏ឪឯងមិនចេញទៅក្រៅឪចេញមិនរួចបើបិទចិត្តហើយម៉ែខ្លួនឯងបិទចិត្តហើយអញ្ចឹងមកកូននាំចេញទៅកូននឹងទឹកតែដឹងក្តីតែមានកម្លាំងច្រានថ្មនឹងរួចទៀតព្រះបរមពុរិស័ទនោះណាខ្លាំងតាំងពីតូចមកអើឯងចង់រត់ចង់រត់ពីម៉ែកូននាំរត់នៅស្រុកភូមិរំដើតឪនោះណាកូនហ្នឹងនាំឪរត់ម៉ែនោះចេះវិជ្ជាមើលបាតជើងហ្នឹងនៅក្នុងវិជ្ជាដកណាវិជ្ជាដកសម្ដែងពីការឆ្លាតឆ្លៀសក្នុងបាបជើងរបាបតកុសលជាដកម៉ែនឹងចេះមើលបាបជើងទេសូម្បី2ទៅ10ឆ្នាំហើយក៏នៅមើលដឹងណាបាបជើងមនុស្សដើមជើងមនុស្សទៅណាមកណាដឹងមានវិជានឹងទេណាមកដល់រួតឃើញដឹងថាទៅទិសណាទិសណារួតដេញចាប់យកមកវិញវានៅក្នុងព្រំបទលដែលបាបវិសវ័នប្រគល់ឲ្យនោះពេលមួយកូននឹងមកចិត្តដិតនឹងម្ដាយទាំងគេម្ដាយនឹងឆ្លាញ់ណាទៅចាប់បានមកមិនក៏បានជាបងឯងរត់ហេកូននេះនាំលើតែកូននាំប៉ណ្ណឹងបាត់មាត់អត់ហ៊ានសួរដេញដោលទេឆ្លាញ់កូនណាក្រោយមកកូននឹងសួរនៅព្រំបទលយើងនឹងត្រឹមណាពីណាទៅណាលួងលោមម៉ែប្រាប់ទៀតម៉ែប្រាប់
កដោយនឹងពីនេះទៅនេះឆ្ងាយកដោយនឹងរាប់សឹកយោទៀតទៅតឹងពុកចិត្តទេទៅតឹងបើកូនសួរដឹងលើក្រោយនាំឪរត់រត់កាត់ទៅតឹងពីដើមរត់ទៅកដោយទៀតរត់អាកដោយដីម៉ែជារចាប់បានមកវិញច្រើនដងឥឡូវរត់ទៅតឹងម៉ែទន្រាំតែមកដុតរួពីចំណីអាហារមកឲ្យប្តីឲ្យកូនបាត់រត់ដេញតាមលើកនឹងភ័យហ្មងទៀតឃើញកូនរត់កាត់ទៅតឹងនរមតែដេញតន់ឯនៅខត់ព្រំបទួលបាទចុះទឹកព្រំបទួលវាទៅតាមណែស្ទឹងដល់កូនចុះផត់ពីព្រំបទួលកោកហៅកូននឹងប្តីឲ្យមកវិញយំផងអីផងដល់អត់ព្រមមកដឹងតែកូនអត់ព្រមមកថាកូនឯងទៅនៅស្រុកមនុស្សចឹងអត់មានចំណេះវិជ្ជាអីនៅម្បានទេម៉ែបង្រៀនវិជ្ជាមើលបាបជើងនឹងឲ្យកូនចេះកូននឹងសំពះពីក្នុងទឹកមកសំរៀនរៀនម៉ែបង្រៀនចេះរួចទៅមិនដាច់ចិត្តហៅកូនមកទៀតកូនប្តីអត់មកចឹងអត់មកតាំងទ្រូងពេកផ្ទះដួលស្លាប់នៅមាត់ទឹកហ្នឹងទៅពីកូនឃើញម៉ែដួលបបួលឪមកម្ដងងាប់បាត់ទៀតយំពេលហ្នឹងទៅណាណាត់ម្ដាយនោះហើយក៏បាននាំឪទៅរហូតដោយអាស្រ័យចំណេះវិជ្ជាដែលម៉ែបង្រៀននឹងឯងក្រោយមកបានជាបរិជាទៀតណាហើយហ្នឹងខ្ញុំប្រកាសអញ្ញាបាទគ្រាន់តែរំលឹកបន្តិចហ្នឹងចង់វិញ្ជាឲ្យឃើញថាដំណើរជីវិតហ្នឹងវាជាប់បាបកម្មពីវិរិយអញ្ចឹងមកទៀតវាទោសក្នុងការមេសុមិច្ឆាចារណាវាមានមកអញ្ចឹងយើងនឹងជួបប្រទេសរឿងក្នុងបច្ចុប្បន្នទៅអត់ដឹងពីបាបកម្មខ្លួនឯងហ្នឹងវាចេះតែសេដីបន្ទោសថាឲ្យដល់អ្នកតន្ត្រីហ្នឹងរឿងនេះរឿងនោះគេរត់ចោលឯងអីចឹងទៅកើតទុកសោកប៉ុន្តែរឿងនេះវាជារឿងជាប់បាបកម្មពីវរាម្នាក់ម្នាក់គ្រប់គ្នារៀងរៀងខ្លួនទៅមើលតែប្របាទអាជាតិសតោនេះជាកូនបង្កើតរបស់ប្របាទពេលវិសារឿងអីដែលត្រូវទៅសម្លាប់ឪពុកនោះវាចងពីវរាមកហើយប្របាទពេលវិសាជាសោតាបណ្ឌបកុលជាបរិជាទៀតមិនមែនកូននឹងត្រឹមតែហាមិនស្ដាប់ប្រាប់មិនតាមណារហូតដល់ទៅសម្លាប់ត្រូវកូននឹងសម្លាប់ហ្នឹងយើងពិចារណាអញ្ចឹងទៅបានឃើញថាដំណើរជីវិតហ្នឹងវាប្រព្រឹត្តទៅតាមអំណាចនៃកម្មអញ្ចឹងដែលបានធ្វើមកដល់យើងយល់អញ្ចឹងទៅយើងកាត់បន្ថយភាពតានតឹងក្នុងចិត្តសន្តានសេចក្តីទុកខ្លាំងវានៅក្នុងចិត្តដែលយើងកើតទុកមិនសុខចិត្តហ្នឹងទេដូច្នេះយើងមើលហេតុនៃសេចក្តីទុកហ្នឹងវានៅក្នុងចិត្តហ្នឹងហើយដោយលោភៈបំណងប្រាថ្នាអ្វីដតីយើងអត់ប្រឈមមុខជាមួយនឹងការពិតអត់ដោះស្រាយដោយបញ្ញារវល់តែទាស់រវល់តែខឹងរវល់តែស្អប់អ្នកណាមកកើតទុកជំនួសយើងខ្លួនឯងហ្នឹងកើតទុកមិនសុខចិត្តហ្នឹងដូច្នេះយើងមិនចាំបាច់ប្រាថ្នារឿងដតីអ្វីដតីទេយើងទទួលយកការពិតតើតួយកការពិតនឹងមកសិក្សាយើងយល់រឿងរបស់ជីវិតហ្នឹងវាធូរក្នុងចិត្តហ្នឹងយើងមិនខ្លាចប៉ណ្ណឹងយើងមិនកើតទុកជាមួយគ្នានឹងរឿងពិតហ្នឹងវាអត់មានស្អីជាទុកទៀតទេដោះស្រាយក្នុងបច្ចុប្បន្នហ្នឹងហើយបើរឿងបច្ចុប្បន្នហ្នឹងរវល់តែទាស់ចិត្តយើងអត់ដោះស្រាយចង់បានតែរបស់តែទីចង់តែផ្គាប់ចំណងរបស់ខ្លួន
អាហ្នឹងកើតទុករហូតទៀតក្នុងជីវិតហ្នឹងតែបើយាតញោមចាំអញ្ចឹងទៀតកើតទុកមកទៅពីចំណងទេកុំចង់តែមកមុខប៉ុណ្ណឹងដោះស្រាយបញ្ហាបានគ្រប់រឿងទាំងអស់មិនចង់បានអ្វីដតៃទេហើយហេតុអីបានជាមិនចាំបាច់ចង់បានអ្វីដតៃទុំយាតញោមចាំចុះណាចាំចាំហើយឲ្យយល់ថាបើបានរបស់ដតៃនឹងមកក៏វាមិនអាចទៅបីមកជួយដោះស្រាយបញ្ហាជីវិតយើងបានដែរលោកភៈទុសៈមោហៈជាប្រភពនៃបញ្ហាជាឫសគល់នៃបញ្ហាណាបើបាននៅអ្វីអ្វីតាមចង់នឹងមកយកអ្វីនឹងមកដោះស្រាយឲ្យយើងអស់លោកភៈទុសៈមោហៈបានអត់ទេបើបានមកក៏វាខិតនៅក្នុងភាពប្រែប្រួលមិនទៀងទាត់ពេញចិត្តរួចទៅនឿយណាយទៅឈប់ពេញចិត្តដដែលទៅឲ្យចង់របស់ថ្មីរបស់ដតីទៀតណាដូច្នេះវាជាហេតុនាំឲ្យអន្តសានាំឲ្យមានសេចក្តីទុក្ខលំបាករឿយរឿយតែរហូតតភពជាតិកំណើតទៀតដូច្នេះរបស់ដតីហ្នឹងបើបានក៏បានមកបើមិនបានទេមិនបាច់ចង់អន្តសាទេបានមកវាអត់ដោះស្រាយបញ្ហាអីបានទេទៀតទេវតាប្រអិនប្រព្រំចុះមកក៏មិនដឹងជាដោះស្រាយបញ្ហាអីឲ្យយើងបានបើលោភៈទុស្សៈមោហៈវាជាមេបញ្ហាវានាំឲ្យមានជាតិជារាមរណៈវានាំឲ្យមានទុក្ខក្នុងវដ្តសង្សារតដែលនឹងណាដូចជាអបោសតសិលអីធ្លាក់ចុះមកក្នុងចិត្តសន្តានរបស់យើងនេះប្រសើរជាងទេវតាប្រអិនប្រព្រំចុះមកទៀតបើទេវតាប្រអិនប្រព្រំមកមិនដឹងជាយើងទទួលរីករាយត្រេកអរប៉ុណ្ណាប៉ុន្តែអស់ចាអីទេវតាប្រអិនប្រព្រំនឹងមិនធ្វើអីឲ្យយើងអស់លោភៈទុស្សៈមោហៈអត់បានទេតែអបោសតសិលណាក្នុងថ្ងៃនឹងញាតិញោមសមាទានហ្នឹងឬក៏និច្ចសិលដែលយើងបានតាំងចិត្តសាឲ្យល្អទៅហ្នឹងក្រៃលែងជាងទេវតាប្រអិនប្រព្រំទៅទៀតតែគួរឲ្យយើងរីករាយព្រោះកុសលសិលហ្នឹងអាចកំចាត់បងលោភៈទុស្សៈមោហៈក្នុងចិត្តសន្តានបានជាឧបនិស្ស័យដើម្បីរួចផុតចាកទុកទាំងពួងមិនអាឡោះមិនអាឡៃមិនភ័យមិនខ្លាចមិនសោកសង្រេងរីងរេរំរៃអស់នៅសេចក្តីទុកកង្វល់ទាំងពួងណាហ្នឹងខ្ញុំប្រកាសថានឹងចង់បញ្ជាក់ឲ្យឃើញថាកុំចាំបាច់ផ្កប់ចំណងរបស់ខ្លួននៅពេលដែលចង់កើតឡើងយើងត្រូវមើលថាស្អីចង់នឹងចិត្តទេវាមិនមែនយើងចង់ទេចិត្តនឹងវាចិត្តតែចង់អញ្ចឹងរាល់ខែរាល់ឆ្នាំរាប់ជាតិជាអណៃបោះហើយចង់ចេះចង់ចុះចង់អូយចង់ឲ្យយើងតាមផ្កប់ចិត្តនឹងបានទៅជាស្អីចាស់ឈឺស្លាប់ចាញ់ខ្លួនឯងត្រង់កន្លែងហ្នឹងចាញ់ខ្លួនឯងត្រង់តែចិត្តទៅតាមផ្កប់ចំណងហ្នឹងហើយចិត្តតែទុកខ្វាយខ្វល់រវល់តែរហូតហ្នឹងឯងទៀតបានដូចចង់ទៅរីករាយភ្លើតភ្លើនទៅជ្រួលជ្រើមទៅក្នុងវត្ថុសម្ភារៈតាមការនិយមរបស់មនុស្សក្នុងសង្គមទៅភ្លុកភ្លឹកទៅចោលធួចោលអាមវិញវណ្ណតិថិមានអ្នករឿងត្អឹងហាក់ដូចជាខ្លួនឯងហ្នឹងបានទីពឹងមមមួនហើយអញ្ចឹងនៅក្នុងអំណាចនៃកិលេសជាទាសៈនៃវត្ថុសម្ភារៈជាទាសៈនៃតណ្ហាដូច្នេះគឺអត់ទេទៀតរកក្លិនសានៃជីវិតឲ្យឃើញមានអីក្រៅតែពីការដែលសន្សំនៅបញ្ញា
បញ្ញានិរិណងរតនងណាបញ្ញានឹងជារតនៈដ៏ដំរបស់មនុស្សណាអាចរកសេចក្តីសុខបានគ្រប់រឿងក្នុងជីវិតនេះគឺនៅលើបញ្ញាយើងកំពុងស្ដាប់ធម៌រៀនធម៌ហ្នឹងកសាងនៅបញ្ញាបារមីចឹងញាតិញោមស្ដាប់ឲ្យយល់ចឹងស្ដាប់ឲ្យយល់នៅពេលដែលចង់បានអីដតីផ្សេងពីជីវិតហ្នឹងដូចយើងតោះចិត្តជាមួយនឹងអ្នកណាឬក្នុងរឿងអីគេណាអាហ្នឹងមកពីអីបានយើងតោះចិត្តមកពីយើងគិតឃើញអ្វីដតីផ្សេងតាមតែចិត្តហ្នឹងវាធ្លាប់ជាប់ជំពាក់ណាញៀនទៅជាប់ទៅណាឲ្យដឹងគ្រឿងញៀននៃជីវិតរបស់យើងផងកុំចេះតែគិតពីរឿងអាភៀនគ្រឿងញៀនកិឆាស្រាអាហ្នឹងវាបន្ថែមពីលើគ្រឿងញៀនក្នុងជីវិតប្រចាំថ្ងៃនឹងតែទីប៉ុន្តែដែលវាជាគ្រឿងញៀនក្នុងជីវិតគ្រប់គ្នាអ្វីដែលលោកភៈតែងតែជាប់ជំពាក់ទៅរស់នោះណាអ្វីដែលលោកភៈតែងតែជាប់ជំពាក់ទៅរស់ហ្នឹងជាគ្រឿងញៀនទាំងគេណាព្រោះតែញៀនហ្នឹងឯងទៅវាកើតទុកដោយការទាស់ចិត្តដោយការស្អប់ជាមួយគ្នានឹងអារម្មណ៍បច្ចុប្បន្នហ្នឹងហ្នឹងអាហ្នឹងឯងដូចញៀនអាភៀនអីចឹងវាលំបាកវាលំបិនស្អប់គ្រប់ទាំងអស់ណាចង់ទៅរត់ទៅគ្រឿងញៀនហ្នឹងជីវិតហ្នឹងវាចឹងទាំងជីវិតហ្នឹងដែលវាជាប់នឹងរូបសម្លេងក្លិនរសផតពៈជាប់នឹងលៀបនឹងយោនឹងពាក្យសរសើរសេចក្តីសុខកាយសប្បាយចិត្តអីនឹងសុទ្ធតែជាគ្រឿងញៀននៃជីវិតគ្រឿងស្រវឹងនៃជីវិតនឹងដូច្នេះយើងត្រូវស្ដាប់ឲ្យយល់ហើយអប់រំចិត្តអប់រំចិត្តកន្លែងហ្នឹងទៅយើងត្រូវដឹងថាបើបានរបស់ដែលជាទីប្រាថ្នាជាទីពេញចិត្តនឹងមកយោមកធ្វើអីលោកភៈទុសៈមោហៈនៅតែដដែលហ្នឹងដូច្នេះបានក៏បានមិនបានទេក៏ហីទៅតែរឿងសំខាន់នេះកុំចាំបាច់បន្ទុះទាស់ជាមួយគ្នានឹងអារម្មណ៍